សញ្ញាហើយ team យើងចង់លោស្បែកជើងនឹងគេដែរនេះទិញ10គូទៀតក៏អត់ស្ដាយលុយដែរជាក់ភ្នែកហ្មងណា មកមកបានហើយក៏សបើបដៃម៉េះហ្នឹង អីយ៉ាឆ្មាចេះក្រហមគេជួលមកទិញស្បែកជើងហើយពិបាកទៀតអូដឹងល្បិចហើយអ្នកស្អាតល្មមល្មមមកយើងថតឲ្យយើងមើលដល់តែស្អាតខ្លាំងអញ្ចឹងឈរបាំងអូយស្ដាយនេះអានេះហ្នឹងវាអត់មានស្បែកជើងស្រីបើមានស្បែកជើងស្រីគឺខ្ញុំលោ20 30គូនៅក្នុងអត់មានទៅណាទេ មកទៅផ្ទះទៅសបាយវិញអត់មានបងប្អូនសាច់ញាតិអីនៅហ្នឹងទេទូរស័ព្ទហ្នឹងវាចេះតែថៃស៊ូមទៅតែខាងហ្នឹងចុះហ៎អាប៉ែហ្នឹងមើលបានរាល់ថ្ងៃទេនេះអាមួយនេះបានមើលបានរាល់ថ្ងៃទេចង់លោស្បែកជើងមែននេះមកអង្គុយមកស្រឡាញ់ទំហំប្រហែលលេខប្រហែលប្រាប់មើលចាំបាច់អីតាអាប៉ែហ្នឹងហាងលក់ស្បែកជើងមកមើលតែស្បែកជើងបានហើយ អេដល់ពេលគេចឹងថាអញលេងហេតមាត់ដែរចឹងបានចាស់ចាស់តែងថាថ្ងៃអង្សាយើងវាមកដល់ព្រោះជាគេនឹងយកស្បែកជើងរបស់ប៉ិនឪយកមកឲ្យឯងពាក់និយាយទៅនៅនេះគឺហាងគេលក់ស្បែកជើងមនុស្សប្រុសទេស្បែកជើងចេញមកអញ្ចឹងអញ្ចឹងនេះអូយហាត់ម៉េះ មិនចង់លោស្បែកជើងទៀតអត់ជើងហ្នឹងយកស្ងោសុបបាត់លើប៉ិនដើមមើលអូប៉ាពេកជេថៅប៉ើនមាននៅមុខមិនមើល ជេដែរតែជេឲ្យលុយគេមិនគ្រប់ថ្ងៃនេះដូចពលចំណៃឯងតោះមាត់មួយយើងអត់ឈប់ពេលប្រាប់ថាទីស្បែកជើងមកគូទៅលឺថាយើងហ្នឹងទៅយកអាប៉ែហ្នឹងទៅខ្សែកំហុសមកពីប៉ែហ្នឹងស្អាតពេកពេលមើលចេះចេះអីអត់អីទេអានខានទៅអានសភៅនៅបានតម្លៃវិញអានេះលើកទី2ហើយចាមកថតបានតែវីដេអូទេរូបថតថតមិនស៊ីមនុស្សច្រើនពេកនៅនេះភាកតិចដែលគេមកអានសភៅភាកច្រើនគឺមកថតរូបរូបនេះអញ្ចឹងគឺស្អាតហ្មង ខាងណាខាងណាស្អាតនិយាយមើល ខាងនេះខាងសក់ពោតនេះ ចាប់មិនឈ្នះហ្នឹងលេបចូលពោះបាត់លើ Ended Korea Barbecue បើឃ្លានអាចទៅញ៉ាំសាច់អាំងគេបានអូយមកនេះហើយញ៉ាំរហូតមួយថ្ងៃ3ពេលពេលមកពេលដាក់តតអង្គុយលេងនៅតបដេកគេមើលពងគេឡើងក៏ធុចធុចហើយយើងត្រូវការថតរូបស្អាតមិនពាក់តែកៅអៅរើព្រាបាយហើយចង់ប្រេះលេងដើរលេងអត់មានជាមួយនឹងឈុត Fiona Fiber ជាមួយនឹងលេសម្រក់យូពីនទេគឺខ្ញុំមិនដើរលេងជាដាច់ខាតចាខ្លាចមកវិញជ្រុកហោះឥឡូវឈានចូលដល់វ័យក្នុងការបបាក់សរកគីឡូតែមានអីជំនួយឲ្យយើងញ៉ាំហើយឆាប់ចេញមកវិញអស់អស់សម្រាប់ Fiber Fiona នេះគឺជួយលាងកាកសំណល់នៅក្នុងកាពះពោះវៀនយើងបានល្អញ៉ាំប៉ុណ្ណាគឺចេញទៅវិញប៉ុណ្ណឹងប៉ុន្តែអត់ធ្វើឲ្យរាករូសទេជាក់ស្ដែងយ៉ាងនេះយើងញ៉ាំមកកញ្ចប់មុនពេលចូលគេអាចឡើងពេលព្រឹកបានវាដេញបន្ទោបងដោយតាមស្រួលមិនមានរាករូសធ្វើឲ្យយើងលហិតលហើយអស់កម្លាំងធីងថងធ្វើការមិនកើតរស់ស៊ីមិនបានអធិស្ឋានចាគឺអត់ទេណាអានេះគឺរសជាតិគេក៏ឆ្ងាញ់ផឹកហើយស្រួលខ្លួនដូចមនុស្សម្នាធម្មតាមានជីវិតជីវ៉ាបន្តការងារមករបររលុយធម្មតាកើតចង់ផឹកធម្មតាក៏បានចង់ផឹកដាក់តកក៏ឆ្ងាញ់ជួយសម្រក់និងដុតខ្លាញ់មកតួខ្លួននេះគឺយើងផឹកមួយថ្ងៃម្លងមួយថ្ងៃប្រអប់អាចស្រក់ដល់2គីឡូហើយ Fiona Fiber ហ្នឹងគឺបងប្អូនជាមួយនឹងលេភ្លើងរបស់យូពីននេះនេះគឺជាលេដុតសម្រក់ជាខ្លាញ់លាបកន្លែងណាគឺស្រកកន្លែងនោះមួយថ្ងៃយើងអាចលាបបាន3ដងព្រឹកថ្ងៃយប់ដែលគាត់ហាត់ប្រាណឬក៏អ្នករត់ហ្គេនណាលាបអានេះហើយចាំរត់ហ្គេនឬក៏ទៅហាត់ប្រាណគឺដុតខ្លាញ់គុណនឹង2អត់មានធ្វើឲ្យក្តៅក្រហាយស្បែកឬក៏លលាក្តៅតិចតិចធ្វើឲ្យយើងពិបាកក្នុងខ្លួនទេមិនលាបបានតែក្បាលពោះទេលាបដើមដៃក៏ផ្លើក៏កពូនជើងឯហ្នឹងយើងលាបកន្លែងណាហើយម៉ាសាកន្លែងហ្នឹងទៅបានដៃសឡូនជើងសឡូនស្អាតបើនិយាយពីតម្លៃសមរម្យជាមួយនឹងគុណភាពក៏បានរាប់ខែហ្មងលេហ្នឹងបីតែចាស់ចាស់គាត់ឈឺចុករក៏អាចលាបសម្រួលតសៃគាត់បានដែរប្រើជាឈុតអញ្ចឹងស្រកគីឡូលឿនដូចទេមុននឹងយើងឈានដល់ដំណាក់កាលលេបទឹកមាត់កធយើងត្រូវប្រើផលិតផលតូបមិនថាភាពស្អាតត្រូវផ្ដោះប្ដូរជាមួយនឹងការខំប្រឹងឥឡូវរក្សារាងប៉ុណ្្នឹងសិនព្រោះដើមមកការ៉េញ៉ាំច្រើនណាស់នៅខ្មែរវិញគេស្រកគីឡូបន្ថែមហី។